តាមានពេលទំនេរតាឆ្លើយជូនសំណួររបស់បងប្អូនកូនចៅដែលបានសួរក្នុង YouTube តានឹងជម្រាបជូនទៅតាមការយល់ដឹងរបស់តាសំណួរទី1លោកតាពេលខ្ញុំធ្វើសមាធិខ្ញុំមានកាយវិការដូចតួអង្គទេវតាក្នុងរឿងតាខ្ញុំធ្វើមិនតទៅទៀតខ្ញុំក៏ដឹងថាមិនត្រូវជាប់ជាមួយវាទេតែវានៅតែលេចឡើងកាយវិការនោះដដែលដដែលនៅពេលចិត្តស្ងប់ហ្នឹងហើយយើងមើលអិរិយាបថរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គគង់ស្ងៀមដាក់ព្រះបាទស្ដាំលើព្រះបាទឆ្វេងប្រហោះស្ដាំលើប្រហោះឆ្វេងដកដងកាយដងខ្លួនព្រះអង្គត្រង់ហើយបិទភ្នែកអត់មានពុតដៃពុតជើងពុតខ្នងពុតខ្លួនអីទេប៉ុន្តែនៅពេលអង្គុយសមាធិណាវាអាចមានវិបាករឿងច្រើនហ្នឹងហើយរឿងច្រើនបានកើតឡើងដូចជាយើងធ្លាប់សន្សំសមាធិយូហ្គាដែលមានការសម្រួលខ្យល់អញ្ចឹងពេលសមាធិហ្នឹងអានិស័យចាស់ហ្នឹងវាចេញមកពុតពេនខ្លួនណាកវិះដៃជើងចុះឡើងអីពេលហ្នឹងវាកើតរឿងហ្នឹងដោយសារតែយើងរលត់សតិរលត់សតិអញ្ចឹងពង្រឹងសតិដឹងខ្យល់ដង្ហើមហើយដឹងអិរិយាបថកុំបដ ாய் តាមវាហ្នឹងហើយកុំបដ ாய் តាមវាគឺពងបើវាទាញទៅទាញមកវិញតម្រង់ដងខ្លួនឲ្យត្រង់ភ្នែននៅស្ងៀមហ្នឹងហើយហើយប្រាប់ខ្លួនឯងថាធម្មជាតិទាំងអស់កើតរលត់រឿងដែលយើងបានជួបហ្នឹងវាគង់តែរលត់ទៅវិញទេហ្នឹងហើយឲ្យត្រឹមតែដឹងហើយកុំជាប់ប្រកាន់ជាមួយវាហ្នឹងហើយអ្នកខ្លះចលនាកវីចកេះពុតក្បាលដល់កំរាលអង្គុយអីណាហើយពុតដៃពុតជើងអីហ្នឹងសួរទៅថាគាត់អត់ដឹងខ្លួនអត់ដឹងខ្លួនគឺមកពីរលត់សតិហ្នឹងឯងអញ្ចឹងត្រូវពង្រឹងសតិដឹងហើយកុំធ្វើតាមវាទោះបីវាមានយើងកុំប្រកាន់ហើយយើងប្រាប់ខ្លួនឯងគឺយើងបញ្ជាទៅ subconsciousness ថារបស់អស់ហ្នឹងវាកើតរលត់ទេហើយពង្រឹងឆន្ទៈប្រើកម្លាំងអធិដ្ឋានចិត្តប្រាប់ខ្លួនឯងថាធម៌ណាដែលអាត្មាអញបានឃើញហើយចូលរលត់ចុះចូលឃើញចូលបានឃើញធម៌ថ្មីដែលជាគុណវិសេសក្នុងកិច្ចប្រតិបត្តិហ្នឹងហើយកំកាន់យកឲ្យរបស់អស់ហ្នឹងសំខាន់គឺចិត្តស្ងប់ស្ងប់ដឹងថ្លាស្អាតហ្នឹងហើយអានឹងទៅជាទិសដៅដើម្បីឲ្យចិត្តសឹកឯកកតាហ្នឹងវាកើតឡើងគឺសភាពនៃចិត្តដឹងថ្លាស្អាតក្នុងអារម្មណ៍តែមួយมันមានគំនិតកើតឡើងมันមានចលនាស្ងប់ទាំងកាយស្ងប់ទាំងចិត្តកាយបស្សតិចិត្តបស្សតិណាកាយបស្សតិបានដល់เวทนาสัญญาสังขารវាស្ងប់ណាចិត្តបស្សតិបានដល់វិញ្ញាណគឺចិត្តនឹងឯងចិត្តនឹងក៏ស្ងប់ណាវិញ្ញាណដឹងនឹងអស់ក៏ស្ងប់អានឹងទៅដំណើរត្រូវណាចៅព្យាយាមធ្វើឲ្យបានត្រឹមត្រូវហ្នឹងហើយហើយកុំបន្តឲ្យមានចលនាអីទៀតនៅក្នុងពេលសមាធិសំណួរតទៀតជំរាបសួរលោកតាដល់សែនមានគុណដែលបានបំភ្លឺផ្លូវដល់រូបខ្ញុំបានព្រមទាំងប្រជាជនលើពិភពលោកទាំងអស់ថ្ងៃនេះចៅមានសំណួរមួយសូមសួរលោកតា
ច្រៀងរាល់ថ្ងៃចៅសមាធិចិត្តស្ងប់ហើយថ្លាហើយស្រាលញញឹមក្នុងសភាពដឹងតែថ្ងៃនេះស្រាប់តែសមាធិទៅធ្ងន់ខ្លួនខ្លាំងហើយមានអារម្មណ៍ថាដៃម្ខាងសឹងតែទម្ងន់50ទៅ100គីឡូហើយដូចជារូបចម្លាក់ទាំងរូបកាយតែមានវិញ្ញាណដឹងតើសមាធិបែបនេះត្រឹមត្រូវទេហើយក្នុងកម្រិតណាដែលលោកតាសូមលោកតាជួយបំភ្លឺចៅនិងជួយបញ្យលដល់ចៅផងក្នុងពេលសមាធិហ្នឹងមានបាតុភូតជាច្រើនកើតឡើងហ្នឹងហើយលោកតាសាបាននិយាយអញ្ចឹងគឺបាតុភូតកម្មព្រោះរឿងរ៉ាវទាំងអស់អារម្មណ៍ទាំងអស់វាចរិតនៅក្នុងភពវាំងដល់ពេលចិត្តចាប់ផ្ដើមស្ងប់ក្នុងកម្រិតជាឧបចារសមាធិគឺស្ងប់ផែកន្លះម៉ោង1ម៉ោងអីហ្នឹងគឺវិមិត្តចិត្តរបស់យើងរលារីកធំដល់រលារីកធំវាចាញ់អារម្មណ៍ដែលយើងធ្លាប់ធ្វើធ្លាប់បានធ្វើបានពីមុនមកហ្នឹងវារលាចាញ់មកបើចំអារម្មណ៍ល្អទៅល្អច្រើនទៅយើងមានសុខសក្តីសុខបើសិនជារលាចាញ់មកអារម្មណ៍អាក្រក់អារម្មណ៍មិនល្អវាធ្វើទុកចាត់ការយើងហ្នឹងហៅថាបាតុភូតកម្មចាញ់មុខក្នុងពេលសមាធិហ្នឹងហើយធ្វើទុកតឹងណែនស្ទះចុកក្អួតអីចឹងហ្នឹងហើយតឹងណែនក្នុងក្បាលខ្លាំងអីចឹងហើយបាតុភូតចក្រវាលបាតុភូតចក្រវាលគឺពេលដែលចិត្តយើងស្ងប់ស្ងប់ពេលវេលារបស់ចិត្តនឹងពលឺក៏នឹងវាចាំងឆ្លោះទៅក្នុងមនោទ្វារឲ្យយើងឃើញរឿងរ៉ាវច្រើនណាដែលយើងធ្លាប់បានឆ្លងកាត់ពីអតីតភពជាដើមហើយវិមិត្តចិត្តរីកធំនាំឲ្យមានសម្រូបធម្មពលចក្រវាលចូលមកក្នុងខ្លួនយើងអាហ្នឹងដូចសាក់អគុយអញ្ចឹងសាក់ថ្មអគុយអញ្ចឹងគឺថាតិចស្រឹបស្រឹបស្រួលសក់ក្នុងខ្លួនខ្លាំងហើយបាតុភូតកម្មបាតុភូតចក្រវាលបាតុភូតអមនុស្សណាអមនុស្សមកឆាឆៅឬក៏មកជួយបហាត់បហាញហ្នឹងហើយពេលវិមិត្តចិត្តរីកធំរលាធំហ្នឹងអមនុស្សអាចបញ្ចូលអារម្មណ៍មកបានហ្នឹងហើយហើយបាតុភូតជីវសាស្ត្រនៅក្នុងខ្លួនយើងគឺថាការពុតភ្នែនដែលនាំឲ្យមានការចុកចាប់លើរាងកាយហ្នឹងខួរក្បាលបានបញ្ចេញជាតិអង់ដុកហ្វីនមកដែលនាំឲ្យមានបាតុភូតអិចស្តាស៊ីគឺភាពសុខស្រួលក្នុងខ្លួនណាឬក៏វិទ្យាសាស្ត្រថាអាចមាន hallucination ប៉ុន្តែมันពិតអញ្ចឹងទេហ្នឹងហើយអត់មានលវើលវាយមកមើលមកមាយទេយើងដឹងថ្លាស្អាតនេះក្នុងធម៌ហៅថាបិតិសុខៈហើយក្នុងខ្លួនយើងដែរបាតុភូតនាមធម៌បាតុភូតនាមធម៌កើតឡើងប្រែប្រួលផ្លាស់ប្ដូរគ្នាដោយសារតែចេតសិកយើងហ្នឹងអាចិតអកុសលចេតសិកណាអកុសលចេតសិក14ណាអកុសលបកណកអញ្ញសមាណា13អកុសលចេតសិក14ហ្នឹងហើយអកុសលចេតសិក14ហ្នឹងវាមិនទាន់ស្លាប់អស់អញ្ចឹងវាអាចកើតស្ទុះឡើងណាផុសឡើងផុសឡើងមួយណាវាលេចចេញជាកំហឹងវាលេចចេញជាភាពរវើរវាយវាលេចចេញជាអារម្មណ៍តម្រេកកាមផ្សេងផ្សេងយើងត្រឹមតែដឹងណាត្រូវមានសតិដឹងដឹងហើយមើលលក្ខណៈរបស់វាវាកើតរលត់ហើយបើសិនជាសោភណចេតសិកទាំង25វារកកើតឡើងបើស្ងប់និវរណៈ5ណានិវរណៈ5ស្ងប់ហើយសោភណចេតសិកទាំង25ហ្នឹងវាកើតណាកើតឡើងស្ងប់សុខស្រួលណា
បៃតិឆ្អែតថ្លាចិត្តប្រមោចជាស្រាលអីចឹងគឺយើងត្រឹមតែមើលហើយយើងសិក្សាព្រះអភិធម្មគឺដើម្បីដឹងលក្ខណៈចេតសិកមួយមួយដែលវាកើតឡើងហើយដឹងហើយកុំជាប់ជាប់មួយវាព្រោះធម្មជាតិទាំងអស់នោះការរលត់ហ្នឹងហើយហើយបាតុភូតមួយទៀតគឺនៅពេលណាដែលសតិរបស់យើងសតិរបស់យើងមុតមានកម្លាំងខ្លាំងសតិមានកម្លាំងខ្លាំងមុតស្រួយពេលហ្នឹងយើងមើលឃើញធាតុណាមួយនៅលើរាងក្នុងរាងកាយរបស់យើងហ្នឹងវាចម្រើនឡើងណាវាមានធាតុរឹងកកផ្ដុំគឺជាបតវិធាតុជាធាតុដីរាវសើមជ្រាបហូជាអបោធាតុណាក្តៅអប់អុនរាងកាយជាដេជោធាតុរហើយរហើយបក់ផាត់ជាវាយោធាតុនឹងផ្នែកអាកាសតទេហើយនឹងវិញ្ញាណផ្នែកដឹងវាអាចធាតុទាំង4ហ្នឹងអតីតទឹកភ្លើងខ្យល់មួយណាចម្រើនឡើងចេញច្បាស់ហើយសតិរបស់យើងដឹងពេលហ្នឹងបើវាចម្រើនធាតុដីគឺរាងកាយយើងដូចមាំខ្លាំងដូចធ្ងន់មាំខ្លាំងណាហើយដូចមានកម្លាំងខ្លាំងហ្នឹងហើយសឹងតែអាចរុញភ្នំមួយល្បើកហើយបើវាលេចចេញធាតុខ្យល់វាស្រាលស្រាលអណ្ដែតដូចចង់ហោះដូចនៅក្នុងលំហអាកាសបើវាលេចចេញធាតុទឹកដូចពេលប៉ាដូចយើងទឹកច្រកអាពើច្រកពើប៉ោងអញ្ចឹងណាប៉ោងឃ្លីងឃ្លោងក្នុងខ្លួនយើងពេលប៉ាហ្នឹងហើយហើយបើធាតុភ្លើងចម្រើនឡើងវាក្តៅខ្លាំងអញ្ចឹងទៅអាហ្នឹងគឺដោយសារសតិយើងមើលវាដឹងណាសតិមុតស្រួយខ្លាំងវាដឹងហើយមួយទៀតការប្រមូលភាពដឹងទាំងអស់មកប្រជុំនៅក្នុងរុនចំោះនឹងខ្យល់ចេញចូលធាតុដឹងទាំងអស់បានផ្ដុំគ្នាខ្លាំងនឹងក្រោមចំោះហ្នឹងធ្វើឲ្យបាត់លែងដឹងរាងកាយទាំងអស់ព្រោះតសៃប្រសាទអ្នកសង្ជាតិរបស់យើងហ្នឹងមាន300លានម៉ែត្រណាដល់មកដឹងគ្រប់ទីកន្លែងលើរាងកាយរបស់យើងគ្រប់ចំណុចលើរាងកាយសិតតែបញ្ជូនព័ត៌មានមកសបកខួរក្បាលមកអែម៉ូទ្រីសតំបន់ទទួលដឹងអែសង្ជាតិតំបន់ទទួលដឹងអែម៉ូទ្រីសកន្លែងបញ្ជាហ្នឹងហើយអញ្ចឹងវាបញ្ជូនមកដឹងហ្នឹងដល់ពេលយើងប្រមូលផ្ដុំការដឹងមកនៅមកដុំចំណុចរបស់យើងហ្នឹងធ្វើឲ្យបាត់លែងដឹងរាងកាយទាំងអស់ណាជាដំណាក់កាលភង្គៈគឺរលត់ការដឹងនៅលើរាងកាយទាំងអស់ទាំងអស់នឹងយើងត្រឹមតែដឹងដោយខ្លួនឯងហើយកុំភ្ញាក់ផ្អើលហើយសិក្សាបន្តទៀតហ្នឹងហើយស្ដាប់ផងអានសភៅផងសិក្សាខ្លួនឯងពិសោធន៍ឲ្យឃើញច្បាស់ខ្លួនឯងផងថាវាជាធម្មធាតុណានាមធាតុហ្នឹងហើយលក្ខណៈរបស់នាមធាតុដែលកើតឡើងធ្វើឲ្យយើងដឹងថាអូអានេះកើតអញ្ចេះអានេះកើតអញ្ចោះហើយអត់ត្រូវជាប់ជាពាក់ទេត្រឹមតែដឹងណាត្រឹមតែដឹងតាងនិយាយហើយនិយាយទៀតគឺថាការធ្វើដំណើរពីភ្នំពេញទៅបាត់ដំបងយើងជួបទេសភាពវាលស្រែវាលស្រែភ្នំណាពីមានឯករាជ្យនៅកំពង់ឆ្នាំងផ្ទាល់ខាត់នៅពោធិ៍សាត់យើងត្រឹមតែឃើញត្រឹមតែដឹងអត់មានយកអីបានទេអ្នកណាវល់តែចុះលេងសបាយថតចុះឡើងការធ្វើដំណើរហ្នឹងយឺតអត់បានដល់គោលដៅណាហ្នឹងហើយហើយអ្នកណាទៅជាប់ជាពាក់ថាអញឃើញអញបានអញអីហ្នឹងគឺថាវាបានត្រឹមតែដឹងអារម្មណ៍ទេហ្នឹងហើយបានត្រឹមតែដឹងអារម្មណ៍ទេហើយយើងធ្វើដំណើរទៅមុខទៀតក្នុងព្រះកម្មដ្ឋានក៏អញ្ចឹងដែរហ្នឹងហើយយន្តការផ្សេងផ្សេងដែលកើតឡើងយើងត្រឹមតែដឹងហើយលះចោលដឹងតែម្នាក់ឯងមិនបាច់យកការដឹងហ្នឹងទៅផ្ទៀងប្រៀបធៀបជាមួយអ្នកដទៃទេព្រោះការដឹងទាំងអស់ហ្នឹងបន់ខុសគ្នា
ណាអត់អាចដឹងដូចគ្នាបានទេជិះឡានយើងអង្គុយនៅកៅអីខាងស្ដាំដៃយើងឃើញទេសភាពនៅខាងស្ដាំផ្លូវអ្នកជិះនៅខាងឆ្វេងដៃឃើញទេសភាពនៅខាងឆ្វេងផ្លូវអត់មានឃើញដូចគ្នាទេហ្នឹងហើយចឹងគឺថាកុំប្រកាន់ថាគេឃើញចេះខុសអញឃើញចេះត្រូវអត់ទេត្រឹមតែដឹងគោលដៅរបស់ការប្រតិបត្តិគឺទៅឃើញធម្មជាតិកើតរលត់នៅក្នុងរាងកាយណាឧទយពយធម្មានឹងឃើញធម៌កើតរលត់ទាំងអស់នៅក្នុងរាងកាយអត់មានជាប់ប្រកាន់នឹងរបស់កើតរលត់អស់ហ្នឹងទេហ្នឹងហើយដូចហើយទៅលះឧបាទានខណ្ឌ5ណាការប្រកាន់ទៅលើរូបវេទនាសញ្ញាសង្ខារវិញ្ញាណទាំងអស់នឹងទៅជាសេចក្តីសុខពិតដែលព្រះសម្មាសម្ពុទ្ធបានត្រាស់សម្ដែងណាបើឃើញក្រៅពីហ្នឹងហើយជាប់ជាប់គឺអត់ត្រូវទេក៏ប៉ុន្តែបើសិនជាអ្នកមាននិស័យចាស់ហើយសមាធិព្យាយាមចង់បានឈានគឺលោករក្សាឈានណាជាមហាកុសលមហាកតកុសលណាអត់មានពួកឈានហ្នឹងពួករូបាវចរៈ15ណាហើយនឹងអរូបាវចរៈ12អត់មានអកុសលចិត្តទេអត់មានអកុសលចិត្តទេគឺមានតែកុសលចិត្តណាវិបាកនិងកិរិយាទាំងអស់អញ្ចឹងបើអស់លោកណាដែលលោកមានចេតនាប៉ងប្រាថ្នាណាយកឈានលោកនឹងថែរក្សាឈានរបស់លោកអាហ្នឹងគឺសមាធិបានណាកាលណាដាច់ឈានដាច់អីឲ្យដឹងព្រោះបើអត់បានចេះសិក្សាចេះដឹងទេពេលដាច់ឈានអាចធ្វើទុកហ្នឹងហើយធ្វើទុករសេះរសោះអស់កម្លាំងកើតវិបនិស្ស័យពួកដាច់ឈានគឺដាច់សិលដាច់សិលនាំឲ្យដាច់ឈានអញ្ចឹងអាចមានវិបនិស្ស័យអញ្ចឹងតែត្រូវសិក្សាឲ្យដឹងដែរអញ្ចឹងអស់លោកអ្នកដែលប្រាថ្នាឈានលោកខំប្រឹងថែរក្សាឈានរបស់លោកកើតឡើងហើយលោកបងអោនចិត្តណាទៅយកឲ្យបានសមាបត្តិ8ហើយយកអភិញ្ញាទៀតណាអាហ្នឹងគឺសមាធិផ្នែកដែលខាងបានរួចហើយទីបំផុតត្រូវតែចូលវិបស្សនាដូចគ្នាកូនចៅខ្លះឆ្ងល់ថាបើកើតរលត់អញ្ចឹងតើអ្នកបានឈានមិនដែរអាហ្នឹងគឺត្រូវយល់ដែរដូចថាយើងកំពុងតែបានឈានស្រាប់ដល់សិក្សាវិបស្សនានិយាយថាកើតរលត់ដូចរឿងចង់អន់ចិត្តណាកំភៃកាលណាយើងស្គាល់ថោធွာកើតរលត់ហើយចិត្តនឹងស្ងប់មកបែបផ្សេងទៀតណាស្ងប់ប្រណិតមកបែបទៀតហ្នឹងហើយហើយឈាននឹងអត់បាត់បង់ទេព្រោះវិបស្សនាមានលក្ខណោបនិឈានគឺឈានសម្លឹងឃើញត្រៃលក្ខធម៌ហ្នឹងហើយហើយនឹងអារម្មណោបនិឈានឈានសម្លឹងអារម្មណ៍ដែលបានមកពីសមថកម្មដ្ឋានកម្មដ្ឋាន40ហ្នឹងហើយរួចហើយយើងចូលទៅក្នុងវិបស្សនាកម្មដ្ឋានយើងនឹងសម្លឹងលក្ខណោបនិឈានគឺសម្លឹងធម៌ការរលត់សម្លឹងមិនទៀងជាទុកជាអនត្តាដល់តែកើតច្បាស់នឹងរិទ្ធរបស់ធម្មពលចិត្តបរិសុទ្ធអត់បាត់បង់ទេវិរិទ្ធមានកម្លាំងខ្លាំងឡើងទៀតណាហើយនៅពេលយើងប្រើប្រាស់នៅពេលដែលចាំបាច់ណាចាំបាច់គឺមានឈានជាបាតហើយចូលឈានជាបាតហើយប្រើធម្មពលចិត្តណាក្នុងពេលយើងប្រើរិទ្ធរបស់ឈាននឹងគឺហៅថាអភិញ្ញាអភិញ្ញាប្រែថាក្រៃលែងញាណញាណហ្នឹងគឺញាណគឺបញ្ញាបញ្ញាដល់ក្រៃលែងដែលអាចចេះផ្លែងរិទ្ធគឺក៏ប្រើប្រាស់ណាប្រើប្រាស់ឈានដែលបានមកអញ្ចឹងសរុបមកសំណួរចៅគឺថាតើបានដល់កម្រិតណាហើយគឺកម្រិតត្រឹមតែចៅមានសតិមុតស្រួចអាចដឹងអ
ាចដឹងធាតុចម្រើនឡើងលក្ខណៈដែលចៅឃើញគឺរាងកាយហ្នឹងមានទម្ងន់ដៃមួយសឹងតែ50ទៅ100គីឡូបានន័យថាធាតុដីបាតុវិធាតុហ្នឹងចម្រើនឡើងឲ្យសតិចៅមើលឃើញច្បាស់ណាថាមានកម្លាំងខ្លាំងរាងកាយមានកម្លាំងខ្លាំងអីហ្នឹងគឺត្រឹមតែសតិរបស់យើងចាប់ផ្ដើមមូលហើយវាលេចចេញលក្ខណៈធាតុនៅក្នុងខ្លួនរបស់យើងចម្រើនច្បាស់ឡើងសមាធិបែបនេះត្រឹមត្រូវទេគឺថាបើសិនជាចៅជាប់ហើយចង់រកអាហ្នឹងតទៅទៀតអាហ្នឹងបានមិនត្រឹមត្រូវបើចៅត្រឹមតែដឹងហើយកិច្ចការរបស់យើងនៅតែបន្តប្រឌិតខ្យល់ដង្ហើមតទៅទៀតណាឲ្យស្ទាត់ឲ្យមានភាពស្ទាត់អានឹងអត់ខុសទេព្រោះអានេះជាទេសភាពរបស់សមាធិការធ្វើដំណើរឃើញទេសភាពផ្សេងផ្សេងកំកាន់យកអានឹងមិនត្រឹមត្រូវហើយសមាធិក្នុងកម្រិតណាគឺថាត្រឹមសតិរបស់ចៅចាប់ផ្ដើមមានលក្ខណៈមុតមានកម្លាំងខ្លាំងណាអាចបណ្ឌិតឃើញធាតុចម្រើនឡើងនៅក្នុងរាងកាយយើងហើយធ្វើបន្តទៀតទៅចៅអាចឃើញមានបាតុភូតជាច្រើនទៀតណាណាយជួបបាតុភូតកម្មបាតុភូតអមនុស្សបាតុភូតចក្រវាលបាតុភូតនាមធម៌ណាហើយក្របខណ្ឌតំណាក់តំណងរាងកាយចិត្តកាលណាចិត្តមានឧបាទានខ្លាំងមិនដឹងថាប្រកាន់អីខ្លាំងការចុករួយក៏ខ្លាំងឬមួយក៏តំណាក់តំណងកាយចិត្តហ្នឹងយើងមើលឃើញណានៅពេលណាដែលមានចិត្តមួយការរលត់ឃើញការប្រែប្រួលលើរាងកាយអីជាដើមហើយមិនមែនជាភាពអស្ចារ្យអីទេវាគ្រាន់តែជាការដឹងវិបរិណាមធម៌គឺធម៌ប្រែប្រួលលើរាងកាយនិងចិត្តនឹងឯងហើយដើម្បីសម្ដៅទៅកំណត់ដឹងធម៌ការរលត់ណាការរលត់ដែលគួរឲ្យភ័យខ្លាចគួរឲ្យនឿយណាយណាចំពោះខណ្ឌ5ហ្នឹងហ្នឹងបានត្រឹមត្រូវ